សួស្តីអ្នកទាំងអស់គ្នាមេរៀនចុងក្រោយនេះគឺជាមេរៀនដែលតកតងទៅនឹង maintenance បាទ maintenance គឺវាមានសារៈសំខាន់ដែរគឺសម្រាប់ដែរ diagnostic problem backup អញ្ចឹង user នៅក្នុង PBX របស់យើងមាន3 user admin បាទគឺ user នៅក្នុង IP PBX system ពេលយើង log ចូល web ឯហ្នឹង user ទី2គឺ user operator user ដែល integration ជាមួយនឹង software ដូចជា billing system បាទឬក៏ software subparty ផ្សេងៗគឺយើងប្រើ software operator ហើយ user root គឺជា user ប្រើប្រាស់ SSH បាទយើងប្រើប្រាស់ command line បាទហើយចំណុចកន្លែងទី2គឺ maintenance ដែរគឺតើតើការ upgrade upgrade អត់មានអីម្បាក់ទេយើងចូលទៅក្នុង website Cisco ហើយយើង download firmware បាទយើង download firmware បាទខ្ញុំចូលកន្លែង website បាទយើងចូលក្នុង Cisco product បាទ U20 បាទយើងចង់មើល features អីផ្សេងផ្សេងបាទគឺមានច្រើនបាទហើយយើងចង់ download manual ឬក៏ firmware update data set គឺនៅក្នុងនេះបាទអញ្ចឹងនៅក្នុងនេះទាំងអស់នៅក្នុង Cisco បាទបន្តមកទៀតយើងចូលមកដល់ backup backup គឺ backup configuration បានន័យថានៅពេលដែលអ្នកទាំងអស់គ្នាធ្វើ system នឹងដាំហើយគាត់នឹងចុច backup មកគឺវា backup auto តែម្ដងបាទខ្ញុំចូលទៅបង្ហាញទាំងអស់គ្នាវាស្រួលស្រួលទេចុងក្រោយនេះបាទយើងចូលដល់ maintenance user បាទនេះគឺ user admin បាទ user operator ខ្ញុំបាននិយាយហើយមិញ user root បាទចង់ change password ចង់ enable SSH អីនៅឡើយនេះupgrade យើងគាត់ទៅប្រើបាទ version របស់ខ្ញុំគឺ 3.0.1.1 ដែលស្ទឹកយើងអាច ping ទៅ Google បាទនេះគឺការ ping បាទយើង internet capture បាទយើងចង់ capture WAN របស់យើងបាទយើង stop មកវិញមកវានឹង download TCP dump បាទគឺកន្លែងនេះគឺពេលខ្លះមានសារៈសំខាន់តែនៅពេលដែលមានបញ្ហាតាក់ទងនឹង CO line call ចេញ call អីយើងត្រូវចូលមក start ហ្នឹងហើយយើង stop វិញហើយយើង copy configuration ហ្នឹងផ្ញើមកគេនឹងមើលទៅក្នុងនោះថាតើបញ្ហាអីគេដែលមានទាំងស្ទះនៅក្នុងហ្នឹងបាទហើយកន្លែង backup នេះខ្ញុំបាន backup ហើយថាឥឡូវខ្ញុំចង់ backup ទិន្នន័យដែលខ្ញុំចង់ធ្វើហ្នឹងបានស្អែកចាំបន្តទៀតឬក៏មានគេមក reset អីចឹងក៏អត់បាត់ដែរនៅក្នុង configuration នេះអត់បាត់ទេបាទខ្ញុំចុចតែ backup មកបាទអញ្ចឹងដាំហើយថ្ងៃទី12បាទម៉ោង2ម៉ោង14បាទហើយកន្លែងនេះយើងអាច download ទុកបានបាទខ្ញុំទុក backup ថ្ងៃក្រោយទៀតមានបញ្ហាយើង restore វិញហើយកន្លែងនេះ reboot និង reset បាទកន្លែងដឹងនេះ reboot យើងស្មាន restart ហើយកន្លែងនេះ reset បើយើងថិចកន្លែងនេះបានន័យថាយើង keep network នឹងនៅដដែល network ដែលលេខ sensitive វាចុច IP របស់វាចុច52នេះនៅដដែលតែ everything reset ក៏ប៉ុន្តែ backup កន្លែងនេះគឺអត់ reset ទេគឺនៅដដែលបាទនេះជាចំណុចល្អមួយបាទអញ្ចឹងសម្រាប់មេរៀននេះខ្ញុំមានតែប៉ុណ្្នឹងអញ្ចឹងសូមអរគុណព្រោះការតាមដានវីដេអូទាំងអស់គ្នាបាទ